ញ្ញាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនីសោសោសង្ឃលពតេបញ្ញង្ការស្ដាប់នៅព្រះធម៌ដោយគោរពការស្ដាប់នៅព្រះធម៌ដោយយកចិត្តទុកដាក់រមែងបាននៅបញ្ញាសូមអនុមោទនីបងចឹងថ្ងៃនេះអូចេះគឺជាថ្ងៃមួយប្រកបដោយអ្នកខត្តរិទ្ធិ ត្រូវនឹងថ្ងៃសៅ3កើតខែកដិកឆ្នាំចសម្រិទ្ធិស័កទុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018ញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់ដែលជាអិសរាធិបតីសម័យម្ចាស់ដើមទានប្រធានដើមបុណ្យមានសទ្ធាជ្រះថ្លា បានប្រារព្ធនៅពិធីបុណ្យមួយឲ្យឈ្មោះថាបុណ្យកឋិនទានមហាសាមគ្គីឬក៏បុណ្យកឋិនទានសមាគមដើម្បីដង្ហែកាន់ចូលមកពេទ្យសីមាវត្តមហាគង្គារតនារាមហៅវត្តអ្នកលឿងក្រោមដែលស្ថិតនៅភូមិព្រែកតសរ ឃុំអ្នកលឿងស្រុកពីមរខេត្តព្រៃវែងអាស្រ័យដូចបានជម្រាបជូនខាងលើយើងខ្ញុំទាំងអស់គ្នាសូមគោរពអញ្ជើញអាយដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាញាតិមិត្តចិត្តឆ្ងាយនិងពុទ្ធបរិស័ទគ្រប់ទិសទីមេត្តាចូលជួបរួមចាប់មគ្គផលក្នុងកម្មវិធីបុណ្យកឋិនទានសមាគមនេះ ឲ្យបានច្រើនកកកនិងអនុមោទនីយកផល្លានិសងបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនអ្នកផ្ដើមបុណ្យពិធីក្នុងពិធីបុណ្យកឋិនទានសមាគមនោះគឺមានឧបាសកភោគភោផាកនិងឧបាសិកាជាកំហៀជាគិមហៀព្រមទាំងបុត្រមួយត្រី ឯកឧត្តមទេពសាលិនប្រធានក្រុមការងារឃុំអ្នកលឿងព្រមទាំងបុត្រមួយត្រីឯកឧត្តមស្វាយសរេតនិងលោកជំទាវច័ន្ទសាវឿនច័ន្ទសរឿនមួយត្រីលោកវ៉ែនអាត់និងលោកស្រីញ៉ែបសុខុនព្រមទាំងបុត្រមួយត្រីឧបាសិកាហែមផានព្រមទាំងបុត្រមួយត្រី ឧបាសិកាសៅយ៉នព្រមទាំងបុត្រមួយត្រីឧបាសិកាខឹមសៀកព្រមទាំងបុត្រមួយត្រីឧបាសិកាមុតលៀបនិងបងប្អូនព្រមទាំងបុត្រមួយត្រីឧបាសិកាវ៉ាសុខុមព្រមទាំងបុត្រភ្នំពេញមួយត្រីលោកគួងអូននិងអ្នកលឿងនិងអ្នកស្រីគង់បុប្ផាព្រមទាំងបុត្រមួយត្រីលោក សៀងសេងនិងអ្នកស្រីជួនគីមហ៊ួនព្រមទាំងបុត្រមួយត្រីលោកស្រីឡាយសុផាតព្រមទាំងបុត្រមួយត្រីលោកតាន់គីមអេងនិងភរិយាព្រមទាំងបុត្រនិងកូនចៅនៅបារាំងមួយត្រីលោកលេងគ្រីនិងអ្នកស្រីឈុនវ៉ាន់លីព្រមទាំងបុត្រមួយត្រីឈុនចាន់លី ព្រមទាំងបុត្រមួយត្រីលោកសុផាវេតសុផារេតនិងអ្នកស្រីណាក់ព្រមទាំងបុត្រមួយត្រីលោកខ្វាន់ផាន់និងអ្នកស្រីសុកសូនព្រមទាំងបុត្រមួយត្រីអ្នកស្រីនៅសាលឹមនិងស្វាមីព្រមទាំងបងប្អូនព្រមទាំងបុត្រាបុត្រីមួយត្រីលោកវ៉ានិងអ្នកស្រីសុកខាន់ ព្រមទាំងបុត្រមួយត្រីលោកស្រេងអុយនិងអ្នកស្រីខុនស្រីនាងមួយត្រីនិងសរុបត្រៃធំទាំងអស់ 19ត្រៃណាខ្ញុំមានប៉ុណ្ណឹងចាស់ដើមបុណ្យអស់ហើយមានតែ 19ទេត្រៃធំហ្នឹងសរុបត្រៃមាន 19ហ្នឹងអញ្ចឹងប៉ុណ្ណឹងចុះណាខ្ញុំគឺអានត្រៃហ្នឹងឈ្មោះរបស់ញាតិញោមច្រើនពេក ហើយបងអង្គុយតាអានមកល្ងាចនឹងប្រហែលជាមិនបានទេសនាទេអញ្ចឹងទេសូមអធិស្ឋានផងណាញាតិញោមជពុទ្ធបរិស័ទអានតែ
អ្នកដែលចូលត្រៃធំតែគេហៅថាមួយត្រៃមួយត្រៃញាតិញោមនិយមថាត្រៃធំនឹងឯងតែតាមកពិតពាក្យថាមួយត្រៃនឹងត្រឹមត្រូវហើយមិនចាំបាច់ត្រៃធំអីទេមួយលៀងគឺមួយលៀងហើយប៉ុណ្ណាញាតិញោមព្រោះឥឡូវនេះគឺបងវាយអារម្មណ៍ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីចូលមកស្ដាប់នៅព្រះធម៌ទេសនាអប់រំចិត្តក៏ដូចជាព្រះធម៌ជួយបំភ្លឺជាប្រទេបដាស់នៅសតិបញ្ញាស្មារតីដល់ប្រជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យបានយល់ជ្រួតជ្រាបតទៅនឹងពិធីបុណ្យកឋិនទាននៅក្នុងថ្ងៃនេះមុននឹងសម្ដែងនៅព្រះធម៌ទេសនាខ្ញុំប្រកករណាអាត្មាភាពសូមធ្វើបទនមស្ការក្រាបថ្វាយបង្គំលំអត់លំអោនកាយវាចាចិត្តនមស្ការចំពោះគុណបរតនត្រៃទាំង3ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាមួនលើសូមនមស្ការចំពោះប្របីដល់សងគឺព្រះមហាឧត្តរបញ្ញោកងសុណាដែលជាប្រគ្រូចារិកានៃវត្តមហាគង្គីរតនារាមហៅវត្តអ្នករឿងក្រោមដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសពសពកាលសូមនមស្ការចំពោះប្រធារានុធេរៈទាំងអស់គ្រប់ព្រះអង្គមួនលើសូមចម្រើនពរដល់ញោមញាតសាទសប្បុរសប្រុសស្រីទាំងឡាយដែលបានអញ្ជើញមកប្រជុំគ្នាត្រៀបត្រានៅសាលាបុណ្យដើម្បីក្រេបជញ្ជក់ដើម្បីត្រង់ត្រាប់ស្ដាប់នៅឱជារសនៃព្រះសទ្ធម្មវិសេសទេសនាក៏បានអារាធនាអាត្មាភាពឲ្យជាអ្នកបំពេញកិច្ចនៅក្នុងឱកាសពេលនេះជាអ្នកសម្ដែងព្រះធម៌ទេសនាអាត្មាភាពក៏ទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងព្រះធម៌ទេសនាតែមុននឹងសម្ដែងក៏សូមមេត្តាខន្តីអភ័យទោសដល់សំណាក់ប្របីដាសង្ឃក៏ដូចជាប្រធារានុធេរៈទាំងអស់គ្រប់ព្រះអង្គក៏ដូចជាញោមញាតសាទសប្បុរសប្រុសស្រីទាំងឡាយដែលជាអ្នកពូកែនៅធម្មសាសក្រែងជួនជាអាត្មាភាពសម្ដែងទៅហើយមានការលើសលួសខ្វះខាដោយបាត់បាតអក្ខរៈព្យញ្ជនៈព្រះបាលីសេចក្តីអត្ថាធិប្បាយស្រាយបំភ្លឺទៅហើយពំសំរុំពំកប់អព្យាស្រ័យទឹកបតីទឹកចិត្តបករណាប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមញាតិជាពុទ្ធបរិស័ទទាំងឡាយនោះក៏សូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបករណាអាត្មាភាពដែលជាអ្នកសម្ដែងប្រធរទេសនាបំពេញកិច្ចនៅក្នុងឱកាសពេលនេះផងលំដាប់តំណតអំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅគឺជាពេលវេលាដ៏សមគួរមួយនឹងលើកយកប្រធរមកសម្ដែងត្រដាងលៀតលាទូលប្រគេនចែកជូនដល់ប្រធារានុធេរៈទាំងអស់គ្រប់ព្រះអង្គក៏ដូចជាញោមញាតសាទសប្បុរសប្រុសស្រីទាំងឡាយអ្នកមានចិត្តបុណ្យទាំងអស់ទុកចិត្តទីសន្តាប់ដូចតទៅព្រះធម៌ដែលត្រូវលើកយកមកសម្ដែងនៅក្នុងពេលល្ងាចនេះมันមានប្រធានបទអ្វីឲ្យឃ្លៀងឃ្លាតចាកអំពីប្រធានបទរបស់បុណ្យទេញាតិញោមគឺបុណ្យកឋិនទានសមាគមណាញាតិញោមពាក្យថាកឋិនទានហើយសមាគមទៀតអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយជ្រាបថាបុណ្យកឋិនទាននិងសមាគមអញ្ចឹងអត្តន័យនៃពិធីបុណ្យឬក៏ប្រធានបទដែលញោមបានដាក់ហ្នឹងគឺមាន3ហ៎ញាតិញោមគឺកឋិន1និងទានអ្នក1និងសមាគម1អញ្ចឹងអាត្មាភាពបញ្យួរឲ្យញាតិញោមជ្រាបពីចំណងជើងក្នុងកម្មវិធីបុណ្យនឹងពីខាងដើមសិនថាកឋិននិងទានអ្នកនិងសមាគមកឋិនញាតិញោមជ្រាបហើយថាមកអំពីកថាធាតប្រែថាពូលឬក៏និយាយបូកនឹងទានអ្នកណាប្រែថាការឲ្យទានអ្នកនៅក្នុងទីនេះមកអំពីទាធាតបូកនឹងយុបច្ច័យប្រែថាការឲ្យការឲ្យនៅក្នុងទីនេះសំដៅដល់ការឲ្យចៃវរៈទានគឺឲ្យនៅសម្ពុតដើម្បីកឋិននឹងឯងចំណែកឯពាក្យថាសមាគមគឺការរួបរួមគ្នាញាតិញោមការរួបរួមការសហការគ្នាការព្រមព្រៀងគ្នាការព្រមព្រៀងគ្នាក្នុងទីនេះសំដៅដល់ការព្រមព្រៀងទាំងផ្លូវកាយការព្រមព្រៀងគ្នាទាំងផ្លូវវាចាការព្រមព្រៀងគ្នាទាំងតាមផ្លូវចិត្តអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងថាសុខាសាមគ្គីសមគ្គានាំងការព្រមព្រៀងគ្នាសហគមន៍ក្តីក្នុងសង្គមព្រះសង្ឃក្តី
ตาจียายจีในขนมปังเตจีดก็ได้ขนมสังกุมครัวซาก็ได้กาลนาบะยองใจรวบรวมคเนียใจสามกีคเนียหนึ่งน้อมบอกเนื้อสักใดสับเนื้อสักใดจำราอันจังให้หยัดโยมจะปวดบ่อได้สับเฉียบจังสลบสักใดหมกเวงบนกะทันตีนสมากรมนั้นเมียนในถาบนกะทันตีนรวบรวมคเนียบนกะทันตีนสามกีคเนียสหกาคเนียดำใบเถื่อหรือก็เทวในใจวระเตียนประเกณฑ์จมพัวเปรอะปิเขาสองได้กุ้งจำเปรอะภาษาอระยะเปลใบคายเหมือนเมียนตายเปรอะภาษาในขนมอวะวัดนามุยจังอาตมาเพียบปัญญาละเอียดโยมการแต่ชีวิตจะมาต่อแต่เตี้ยแต่ตรงแต่นังเปียธากระทันนังกระทันเตียนนังเอียดโยมจะปวดบ่อได้สัตว์คือจะปวดถับปัญญาพองจีปวดเทียนหรือญาติพองตรองนะได้หาธาจีปวดถับปัญญาหนึ่งตรองนะดาลหาธาจีปุถะเนื้อหยาดดาลหาธาปุถะปัญญาคือจะปุถะบ่มนองระบบเปรียสมาสัมปุตบรมครูจีมจ่าในยืนมันมีนนามวยตูสมอารัตนีเอาไปประองเถื่อกะทันตีนหนึ่งตีคือประองตรวงเปรียดมเรดอยเปรียประองไอ้ตัวดอยประองเตรริปิจารณาธากะทันตีนนั่งอดมีนกาตูลสมปีนนาเต้หายกับท่านเตียนนังเตียดซาวด์มันแม่นเติบแต่เมียนในขนมศาสนาแปรสมณะโกดอมบรมครูในยืนนังเต้กับท่านเตียนนี่สมใบตายประพุทธต่างหลายปีโบราณก็ตายแต่เมียนในพุทธปัญญาดอลปิเข้าซองต่างหลายได้จีซองสาวแวแต่กวงจำประวัติศาสตร์อ๋อระยะเปลือยใบคายมันเมียนได้นั่งตัวกราลกรองกับท่านตัวอะนโมตเนียกับท่านนั่งจังตรังนังไอหายเชียปุตตะปัญญาตเปิลได้ปองเมียนปุตตะปัญญาตหายก็ปองตรวงตระอานุญาตดอบกัวหรือก็เนียดโยมซาตุสับบรอหนามุ้ยได้เมียนสัทธีจิรัตลาหายโจบัญชัยเนสัทธีระบอกลวนมักจ่อนะโจทเวนกับทันตีนจ่อจังเต๋อบานสมัยปุตตะกาลเปิลได้ดังเรื่องดังหายเนี่ยได้เทวบนกับทันตีนดังดมบงเกคือประบาดปะเซนติกาวสัลบรรทบอมปีประบาดปะเซนติกาสาลเมียนสัทธิจิรธวาเทวกัทธนาเตียนนังเต้ในขนมวสาตีดับบุญเหยมกัทธนังปะองเมียนปุถเทียนุญาตังปุถะปัญญาไอกาล้างในขนมวสาตีดับบุญบกัดอมปีกาลเว้นคือในขนมปะธรรมโพติกาลวสาตีดับบุญนั่งเหยียดโยมในขนมปะธรรมโพติกาลหอยบรรทบเมาอมปีประบาดปะเซนติกาสาลเนี่ยเทวกัทธนังเต้พิฆาตสังก็อาจเทวบาลได้เนียดโยมพิฆาตสังองสามเณรนั้นก็โลกเมียนสัทธีจิรทลาอาจเทวกับท่านอาจไฮบังสบายไตรจีวอนั้นยกแต่เทวกับท่านดับใบเวประเกณฑ์จมพัวพิฆาตสังได้กวงจำประวัติศาสตร์วัดนามุ้ยเหมือนเมียนได้จังได้ประตัวเมาเต้คือประบาดเนียระเตะเทโลกจีเนียเทวกับท่านมนเกจะพิฆาตสังในขนมปุตตะศาสนาหนึ่งจังให้บานจีเมียนโฮไฮให้ประวัติในกัทธนาเตียนนั้นยึดโยมจีเรพายถักนองศาสนาประสามณะโกดอมบรมครูในยืนนั้นคือเมียนประวัติจบเตะตองจมวยนั้นผิดเข่าสามสับรูปให้ยึดโยมบานจีเรพายเรื่องผิดเข่าสามสับรูปนั้นได้เทวดำนาอมปีตีกรงสาเกตมาถวายบังคมประสามาสามพุทธได้ประองกวงในวัดเจตปูนให้เมาเปะกันดาพลื้สกอนดำนาวมันอาจเทวดำนาวแต่มกติดบานนั้นในควาแต่ผมมวยโยติดแต่ดอลวัดเจตปูนให้ก็ดอลไงโจลประวัติศาสก็มันอาจดำนอโตแต่มกติดก็นอมคณีรักกันหลายกวงจำประวัติศาสนั่งเตยหยดโยมเชียร์ไปดอลจำประวัติศาสจังประวัติศาสจับสอบกรบเตยนอมคณีเทวดำนาวแต่ถวายบังคมประสามาสามพุทธให้ใจดอนระดับนั้นคือระดับกากระทันตีนนั้นระดับเพลียงเหมือนตอนจับเนื้อลอยกระทันระดับเพลียงเมียนบุญคายยันโยมบาลจำภาษาเมียนตะใบคายนั้นมาคายนั้นคือนั้นเมียนเพลียงไปตามเพลย์โลกในมูลแต่ตามเพลย์จังเต้สับแต่ตักสบองสบายใจจีโบนั้นเต้ดอลวัดเจตปูนจังเต้ก็ถวายบังคมพระสัมมาสัมพุทธประสมาสามปุตนั่งก็ตูลสู่อมปีดำนาดำตองถ้ากาจำประวัติศาสตร์บอกไปเข้าต่างหลายเมียนกาสรสรวลคเนียเตมันเมียนวิเวียนต่อแตงคเนียเตหรือหายบาน
ព្រះអង្គសួរសុខទុក្ខអីរៀបរាប់ហើយអញ្ចឹងទៅក៏ព្រះអង្គទ្រង់សម្ដែងរៀបរាប់សួររឿងដើមតងពីសុខទុក្ខភិក្ខុសង្ឃទាំងឡាយនឹងហើយភិក្ខុទាំងឡាយនឹងក៏ទូលតាមដំណើរថាការចាំព្រះវស្សានឹងគឺសាមគ្គីគ្នាទេមិនមានវិវាទទាស់តែងគ្នាទេទាំងចង្ហាន់បិណ្ឌបាតទៀតសោតនឹងក៏មិនខ្វះខាតអីដែរព្រះអង្គតោះតែគិតថាតោះតែបន្តិចថាធ្វើដំណើរតាមផ្លូវនឹងគឺនៅភ្លៀងប្របែកប្របាច់នឹងធ្វើឲ្យពួកខ្ញុំប្រកណាខ្ញុំទូលព្រះបង្គំខ្ញុំប្រកករណានឹងពិបាកខ្លាំងណាស់ព្រះអង្គណែតើអូនត្អែអំពីទុកលំបាកធ្វើដំណើរតាមផ្លូវមកអញ្ចឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងអំពីសង្សារវដ្តប្រោះដល់ភិក្ខុទាំង30រូបនឹងញាតិញោមព្រះអង្គទ្រង់សម្ដែងអំពីសង្សារវដ្តថាភិក្ខុទាំង30រូបនឹងញាតិញោមជាព្រះរាជបុត្ររបស់ព្រះបាទបសេនតិកោសលណានៅពីកាលដែលមិនទាន់បួសហើយញាតិញោមមិនទាន់បួសជាភិក្ខុសង្ឃនឹងឯងគឺនៅសប្បាយនឹងកាមគុណណារួមច្រៀងផឹកស្រាស្រីញីអូនបងសពបែបយ៉ាងអញ្ចឹងទៅក៏វង្វេងផ្លូវក្នុងព្រៃនឹងទៅនាំគ្នាងូតទឹកក្នុងស្រះនឹងទៅដោះគ្រឿងអលង្ការជាពរិជ្ជបុត្រណាញោមប្រវត្តិរបស់ភិក្ខុទាំង30រូបនឹងកាលនៅជាកំឡោះនៅមិនទាន់ចូលមកបួសនឹងនៅស្រឡាញ់ខ្លួននៅតាក់តែងគ្រឿងអលង្ការអញ្ចឹងទៅក៏ទៅលេងក្នុងស្រះទឹកនឹងនាំគ្នាຕົកគ្រឿងអលង្ការមាសប្រាក់កែវកងនៅលើស្រះទឹកនឹងសពស្រីស្នំស្រីបំរើទាំងអស់នឹងនាំគ្នាវិច្ចកង្វាច់ទ្របនឹងរត់ចោលអស់ទៅសពនាំគ្នាភ្ញាក់ឡើងពីស្រះទឹកមកនៅសល់តែខោខ្លីមួយរកខោអាវរកគ្រឿងអលង្ការក៏បាត់អស់ក៏នាំគ្នាដើររទៅចូលទៅព្រៃទៅជួបព្រះសម្មាសម្ពុទ្ធជួបព្រះសម្មាសម្ពុទ្ធទៅសួរព្រះអង្គថាបបិទ្ធសាមណៈតើមានឃើញស្ត្រីម្នាក់លួចបង្វិចដើរតាមនឹងទេបានព្រះអង្គមិនមាត់ទេព្រះអង្គបែរជាសម្ដែងថាអ្នកឯងកំពុងតែលួចខ្លួនឯងហើយក៏នឹកឃើញឆ្ងល់សួររឿងចោលលួចបង្វិចព្រះអង្គថាខ្លួនខ្ញុំកំពុងតែលួចខ្លួនឯងនឹងលួចអីបានព្រះអង្គសម្ដែងថាលួចនៅក្នុងទីនេះគឺអ្នកឯងកំពុងតែលួចភ្លេចខ្លួននៅក្នុងការជីវិតរស់នៅនឹងណាកំពុងតែភ្លេចខ្លួនហើយថាជីវិតរបស់អ្នកនឹងសបាយភ្លេចខ្លួនថារស់មិនយូរប្រមាណទេអ្នកនឹងអស់ជីវិតទៅហើយមិនស្វែងរកទីពឹងគឺព្រះធម៌បានព្រះអង្គសម្ដែងអំពីសង្សារវដ្តអីចឹងទៅបានមកចូលបួសហើយជ្រះថ្លាទៅថ្វាយបង្គំព្រះអង្គហើយសុំទៅកន្លែងផ្សេងញាតិញោមទៅរៀនធម៌ប្រតិបត្តិធម៌ដល់តែពេលនឹកព្រះសម្មាសម្ពុទ្ធនឹងក៏វិលមកវិញវិលមកថ្វាយបង្គំធម្មតាគ្រូនឹងសិស្សនឹកគ្រូចង់មកថ្វាយបង្គំគ្រូដល់មកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទៅក៏មិនទាន់ញាតិញោមឆ្ងាយមកក៏ស្គន់ដំណើរនៅកណ្ដាលផ្លូវនឹងចឹងទៅក៏ចាំភាសាកណ្ដាលផ្លូវដល់មកទូលជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសង្សារវដ្តថាអ្នកទាំងឡាយត្អូញត្អែអំពីទុក្ខលំបាករបស់ខ្លួនប៉ុណ្ណឹងនឹងវាជាធម្មតាទេរឿងទុក្ខនៅក្នុងបច្ចុប្បន្នហ្នឹងតើទុក្ខនៅក្នុងសង្សារវដ្តហ្នឹងគឺវាវដ្តសង្សារនេះទុក្ខច្រើនជាងនឹងទៅទៀតរាប់រយរាប់ពាន់ដងបានហេតុអីបានជាព្រះអង្គលោកសម្ដែងថាទុក្ខយ៉ាងដូច្នេះញាតិញោមនៅក្នុងបេដកខ្មែរយើងលេខ33ព្រះអង្គលោកសម្ដែងថាណោណាក៏ធ្លាប់ជាបងប្អូនជាម្ដាយជាឪពុករបស់យើងដែរវាវដ្តសង្សារហ្នឹងប៉ុន្តែយើងមិនចាំមិនដឹងញាតិញោមចេះតែឆ្លោះបកែកទាស់តែងគ្នាអញ្ចឹងទៅណាចេះតែខឹងគ្នាចេះតែលោភលួនមិនចេះចាប់មិនចេះហើយអញ្ចឹងទៅហើយព្រះអង្គសម្ដែងអំពីទុកថាពេលដែលយើងស្លាប់ទៅហ្នឹងញាតិញោមបាបកម្មហ្នឹងអ្នកធ្វើបុណ្យទៅកាន់ឋានសួគ៌ទៅចំណែកឯអ្នកធ្វើបាបទៅកាន់អបាយភូមិរួចចាក់អំពីអត្តភាពអំពីអបាយភូមិមាននរកប្រែតមកកើតជាសត្វគោព្រះអង្គលោកសម្ដែងថាតន្តកើតជាសត្វគោតន្តកើតជាសត្វសេះជាសត្វដំរីសត្វជ្រូកហ្នឹងមួយជាតិគេចាក់ញាតិញោមគេចាក់កញាតិញោមឃើញជ្រូកគេចាក់កទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាឈាមឬក៏ទុកលំបាកវេទនារបស់អ្នកហ្នឹងបើនិយាយអំពីឈាមរបស់យើងនៅក្នុងសង្សារវដ្តវិញច្រើនជាងទឹកមហាសមុទ្រទៅទៀតបាននិយាយអំពីទឹកភ្នែកយើងម្នាក់វិញញាតិញោមដែលវិលវល់កើតចាស់ឈឺស្លាប់វិលវល់នៅអន្ទោលសាចុះសាឡើងនៅក្នុងវិលវដ្តសង្សារហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើទឹកភ្នែកយើងពីមួយជាតិទៅមួយជាតិនៅក្នុងវដ្តសង្សារនេះច្រើនជាងទឹកសមុទ្រទៅទៀតអញ្ចឹងຕົកញាតិញោមដែលយើងរស់នៅក្នុងវិលវដ្តសង្សារហ្នឹងຕົកច្រើនជាងសេចក្តីសុខដែលយើងនឹងឯងជាបឋិតជួនមើលមិនឃើញថាអាទុកដែលការរស់នៅក្នុងពេលបច្ចុប្បន្ននឹងឯងវា
វាជារឿងមួយដែលជាប់ចម្ពាក់នៅក្នុងការកើតចាស់ឈឺស្លាប់នឹងយើងចេះតែគិតថាវាជាសេចក្តីសុខតែតាមកពិតទៅកាលដែលយើងរស់នៅក្នុងវាលវដ្តសង្សារមានការចំណែននិន្ទាឈ្នានីគ្នាលោភលួនមិនចេះចប់មិនចេះហើយនឹងឯងដែលព្រះអង្គលោកសម្ដែងថាទុកនឹងណដ្ឋេតណ្ហាសមានតិនឹងសមុទ្រអវ័យស្មើនឹងសមុទ្រតណ្ហាគឺការលោភលួនការប្រាថ្នាចង់បានការចំណែនឈ្នានីគ្នានឹងគឺគ្មានទីបញ្ចប់ទេណាញាតិញោមនឹងគឺព្រះអង្គសម្ដែងអំពីសង្សារវដ្តអញ្ចឹងទៅដល់ភិក្ខុទាំង30រូបនឹងក៏បានសម្រេចជាអេហេភិក្ខុបានសម្រាប់ជាអេហេភិក្ខុហើយក៏ថ្វាយបង្គំធ្វើព្រះសម្មាសម្ពុទ្ធហោះទៅកាន់ទីលំនៅរបស់ខ្លួនអស់ទៅបានព្រះអង្គទ្រង់បញ្ញត្តិទ្រង់ពុទ្ធានុញ្ញាតនៅកឋិនទាននឹងដល់ភិក្ខុទាំងឡាយនៅក្នុងវស្សាទី14នឹងឯងបានព្រះអង្គលោកសម្ដែងថាបសិនជាតថាគតអនុញ្ញាតឲ្យមានកឋិនថារកិច្ចនេះមិនលំបាកដល់ភិក្ខុទាំងឡាយនឹងសោះឡើយគឺភិក្ខុទាំងឡាយនឹងមានខ្លួនស្រាលទៅណាមកណាហ្នឹងគឺយកតែចេពោនឹងស្បងឲ្យជាប់ខ្លួនទៅបានហើយទុកសង្ឃដីនៅវត្តអារាមនៅកុដិនៅកន្លែងចឹងទៅมันមានទោសណាញាតិញោមអានឯសង្ឃកឋិនហ្នឹងអញ្ចឹងនិយាយអំពីប្រវត្តិនឹងសង្ខេបប៉ុណ្ណឹងទៅចោះចង់ឲ្យញាតិញោមមកយល់មកជ្រាបអំពីអត្ថន័យនៃកឋិនហ្នឹងកឋិនទានញាតិញោមជាពុទ្ធបរិស័ទបើយើងប្រែតាមបឋមស័ព្ទប្រែថាទានដើម្បីកឋិនណាញាតិញោមកឋិនទានណាបើប្រែតាមបឋមស័ព្ទយើងប្រែថាទានដើម្បីកឋិនបើប្រែជាភាសាខ្មែរប្រែថាឲ្យដោយនិយាយឲ្យដោយពោលឲ្យដោយវាចាហេតុអីបានជាប្រែអញ្ចឹងពីព្រោះថាកឋិនទានហ្នឹងមកបំពីពាក្យថាកថាធាតប្រែថាពោលប្រែថានិយាយប្រែថាឲ្យដោយវាចាញាតិញោមមើលហើយកឋិនទានហ្នឹងគឺជាទានវិសេសផ្លែកអំពីទានដតីដោយជាបនបច្ច័យ4បនចម្រើនព្រះជន្មបនតក្ខិណានុពទានញាតិញោមវេចប់តាល់តែញាតិញោមផ្កេនផ្ទាល់ដៃដល់ភិក្ខុសង្ឃទើបលោកអាចទទួលបានចំណែកឯកឋិនទានអត់ទេញាតិញោមផ្លែកពីទានដតីត្រង់ថាយើងតន់តែវេប្រគេនគ្រាន់តែពោលដោយវាចាគឺចប់ហើយអត់មានចាំបាច់ផ្កេនផ្ទាល់ដៃទេបើញាតិញោមចូលផ្កេនផ្ទាល់ដៃមិនមែនជាកឋិនទានទេជាចៃវរៈទានហើយអញ្ចឹងស្ដាប់តន់ទេញោមកឋិនទាននឹងគឺប្រែថាឲ្យដោយវាចាឲ្យដោយវាចាយ៉ាងម៉េចញាតិញោមឲ្យដោយវាចាដូចញាតិញោមថាតាមលោកអាចារ្យអញ្ចឹងថាភន្តេបបិតប្រសង់ដោយចម្រើនមគ្គយ៉ាងរីយើងទាំងឡាយអានេធ្វានាំមកហើយកថេណជ័យវរង្គនៅកឋិនជ័យវរសានិសង្ឃសង្ឃព្រមទាំងអានិសង្ឃសលៀបថាបេតាំងតាំងទុកហើយអិធិៈមហាគង្គារតនារាមអិតិនាមអាកាសស្មឹងក្នុងវត្តឈ្មោះមហាគង្គារតនារាមហៅវត្តអ្នកលឿងក្រោមណាញាតិញោមទេមៈសំវេប្រកេនសង្ខៈសៈចំពោះសង្ឃឬក៏ទេមៈសំវេប្រកេនសង្ខៈសៈដល់សង្ឃណាកថេណជ័យវរង្គនៅកឋិនជ័យវរអថរតង់ដើម្បីប្រយោជន៍ដល់កិរិយាក្រាលក្រងកថេណੰងនៅកឋិនណាដើម្បីប្រយោជន៍ដល់កិរិយាការក្រងនៅកឋិនហ្នឹងញាតិញោមជាពុទ្ធបរិស័ទគឺឲ្យប្រសង់លោកជាអ្នកក្រាលក្រងអញ្ចឹងញាតិញោមវេចប់ដោយវាចាអញ្ចឹងថាតាមលោកអាចារ្យចប់ញាតិញោមចង់ថាសូមឲ្យបានបុណ្យកុសលដល់ញាតិទាំង7សន្តានញាតិក្នុងសង្សារវត្តសច្ចាអធិដ្ឋានអីទៅទៀតក៏ស្រ័យទៅចិត្តលោកអាចារ្យអ្នកដឹកនាំទៅចោះហើយញាតិញោមចង់សូត្រណាទេវាគន់ថ្វាឬក៏សោតយាទេវតាជូនបុណ្យដល់ពពួកទេវតាអីចាប់សពគ្រប់ទៅចាប់កិច្ចរបស់ញាតិញោមហើយញាតិញោមវេចាប់ប៉ុណ្ណឹងអានិសង្ឃ5ពេញបរិបូរណាញាតិញោមអានិសង្ឃ5ពេញបរិបូរអត់មានខ្វះទេអញ្ចឹងហើយបានជាកឋិនទាននឹងចាំបាច់ថាឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យនឹងទ្រាំនៅវេឲ្យចប់ណាញាតិញោមបើញាតិញោមចេះវេទៅញាតិញោមមិនបាច់ចាំពឹងអាចារ្យទេញាតិញោមវេដូចគ្នាទៅថាខ្ញុំបកករណាសូមវេប្រគេននៅសម្ពុតដើម្បីកឋិនចំពោះព្រះភិក្ខុសង្ឃញាតិញោមវេអញ្ចឹងទៅវេឲ្យចប់ហើយញាតិញោមអត់ខ្សត់ទេព្រោះកឋិនទាននឹងគប្បីបញ្ចេញវាចាឲ្យឮញាតិញោមខ្សត់ក្នុងចិត្តអត់បានទេព្រោះកឋិនឲ្យដោយវាចាឲ្យដោយនិយាយឲ្យដោយពោលវច័យភេទជាធំបើញោមខ្សត់ក៏អត់ត្រូវដែរក្នុងនៃពាក្យកឋិនហ្នឹងញោមបញ្ចេញវាចាអញ្ចឹងទៅញាតិញោមថាខ្ញុំបកករណាសូមវេសម្ពុតដើម្បីកឋិននឹងចំពោះភិក្ខុសង្ឃចំពោះព្រះសង្ឃចប់ហើយញាតិញោមអាចត្រឡប់ទៅផ្ទះបានហើយ
ញាតិញោមបានអានិសង5ហើយចឹងបានកលែងខ្លះញាតិញោមខ្លះគាត់រវល់មិនបន្ទោសគាត់ទេគាត់អត់តន់យល់មកបានតែពេលល្ងាចអត់បាននៅស្ដាប់ពធទៀតអត់ដឹងថាលោកនិយាយពីអីមកបានតែពេលល្ងាចចឹងទៅពេលព្រឹកហ្នឹងមិនបានមកទេជាប់កិច្ចទៅឯណាបាត់ទៅហើយកឋិនធប់ទិញត្រៃទិញលៀងនឹងយកមកក៏ទុកឲ្យអ្នកផ្សេងគេទូលចំនួនទៅវិញអ្នកគេទូលហ្នឹងក៏បានបន់គេទៅហើយយើងដែលជាម្ចាស់ទៀនម្ចាស់ដើមត្រៃម្ចាស់ដើមលៀងហ្នឹងបានបន់ត្រឹមតែផ្នែកចៃវរៈទៀនដែលមកត្រឹមណាបានបន់ប៉ុណ្ណឹងមិនមែនថាអត់បន់ទេបានតែបានអត់ពេញទេញាតិញោមមកពីយើងនៅអត់ចប់អត់ចប់ចុងចប់ដើមញាតិញោមគិតពិចារណាទៅថាយើងទ្រាំតលតែចប់បន់ហើយមួយមកតែមកកណាត់ថ្ងៃបញ្ញាប់បញ្ញាប់ទៅវិញហើយចង់បានបន់ពេញដូចគេដែរតើបានអត់ញោមបានទេអញ្ចឹងមិនអយុត្តិធម៌ឯងញាតិញោមញាតិញោមដែលខំមកស្ដាប់ធម៌អីខំមកយកចិត្តជ្រះថ្លាតើតែញាតិញោមមានចិត្តជ្រះថ្លានៅខំទ្រាំនៅស្ដាប់ធម៌តលតែចប់នឹងហើយគឺបានបន់ច្រើនហើយហើយបើញាតិញោមអាឡាយតែមកញាតិញោមរវល់ជាប់ទៅមើលកូនមើលចៅគ្មានអ្នកចាំផ្ទះស្អែកនោះម៉ែមិនស្រួលខ្លួននៅមើលផ្ទះនោះបានបនបានត្រឹមតែមកទទួលស្ដាប់សំសល់នឹងបានបនមកចំណែកនឹងទៅនឹងកឋិនទាននឹងវិសេសប្លែកអញ្ចឹងញាតិញោមក៏រលកម្មទាំងឡាយកឋិនកម្មកឋិនទាននឹងគឺពិបាកអញ្ញាតិញោមធ្វើមិនងាយត្រូវទេជាទាននៅក្នុងព្រះវិន័យសុតសាតញាតិញោមកឋិនទាននឹងចឹងបានជាញាតិញោមជាពុទ្ធបរិស័ទខ្លះយល់ច្រឡំថាញាតិញោមធ្វើកឋិនញាតិញោមនិយាយពាក្យថាញាតិញោមធ្វើកឋិនហ្នឹងមិនទាន់ត្រូវទេត្រូវមកចំណែកណាញាតិញោមត្រូវមកចំណែកញាតិញោមជ្រាបថាកឋិនទានចែកចែងជា2ញាតិញោមទី1ឲ្យឈ្មោះថាកឋិនកម្មទី2ឲ្យឈ្មោះថាកឋិនទានកឋិនកម្មជាសង្កកម្មសុតសាតជាញត្តិចតុញត្តិទុតយកម្មវាចាញត្តិទុតយកម្មវាចាជាកម្មរបស់ភិក្ខុសង្ឃចាប់ពី5អង្គឡើងទៅទើបលោកអាចធ្វើបានណាញាតិញោមជាកម្មរបស់ព្រះភិក្ខុសង្ឃអញ្ចឹងភិក្ខុសង្ឃលោកជាអ្នកធ្វើកឋិនចំណែកឯញាតិញោមជាពុទ្ធបរិស័ទគ្រាន់តែជាចេតនាកឋិននេះកឋិនឯចេតនាបានន័យថាញាតិញោមមានចេតនាជាអ្នកម្ចាស់ទានប្រធានដើមបុណ្យទិញស្បង់ស្បាយត្រៃចីវរយកមកវេប្រគេនប្រសង់ហើយចប់សពគ្រប់ញាតិញោមត្រឡប់ទៅផ្ទះវិញបានអានិសង្ឃ5តាមខ្លួនជាប់នៅខ្លួនណាអានឹងគឺជាចេតនាកម្មញាតិញោមធ្វើដែរប៉ុន្តែការធ្វើរបស់ញាតិញោមគ្រាន់តែជាចេតនាកម្មទេចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាចេតនាហੰងភិក្ខវេបញ្ញំវទាមិមនាលភិក្ខុទាំងឡាយចេតនាគឺការធ្វើនៅសេចក្តីល្អហ្នឹងជាតួកម្មជាតួបុណ្យដល់តនេះញាតិញោមអញ្ចឹងកម្មហ្នឹងដាច់ដោយឡែកពីគ្នាចឹងហើយបានជាញាតិញោមសួរថាប្រសិនបើភិក្ខុសង្ឃលោកធ្វើកឋិនមិនឡើងជាកឋិនមិនកើតជាកឋិនតើអានិសង្ឃ5របស់ញាតិញោមហ្នឹងបាទទេខាតទេកពបបុនទេបើលោកធ្វើមិនត្រឹមត្រូវអត់ឡើងជាកឋិនតើញាតិញោមបានអានិសង្ឃ5ទេញាតិញោមឆ្លើយបានទេចំណុចហ្នឹងកាលនេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាវិសង្ឃវិសង្ឃផ្សេងពីគ្នាញាតិញោមជ្រាបថាកម្មរបស់ភិក្ខុសង្ឃជាញត្តិទុតិយកម្មវាចាជាសង្ឃកម្មសុទ្ធសាធអត់ពាក់ព័ន្ធជាមួយញាតិញោមទេចំណាយឯកម្មរបស់ញាតិញោមជាចេតនាកម្មដោយអាត្មាភាពជម្រាបជូនពីខាងដើមមិនបាញ់មិញថាគ្រាន់តែញាតិញោមនៅស្ដាប់ប្រសងអីចឹងទៅស្អែកឡើងញាតិញោមមកទូលលៀងទូលត្រៃវេជុំវិញព្រះវិហារ3ជុំហើយស្ដាប់តាមអាចារ្យវេថាតាមអាចារ្យចប់ហើយសោតយ៉ាងកញ្ញអីជូនបនជូនកសលពពួកទេវតាចប់សពគ្រប់ហើយញាតិញោមអញ្ជើញទៅផ្ទះវិញទៅអានិសង្ឃ5ពេញបរិបូរអត់ខ្វះទេបានពេញបរិបូរអញ្ចឹងអត់មានកពប់អានិសង្ឃឬក៏កពប់បុណ្យអីទេញាតិញោមស្ដាប់តនេះញាតិញោមបែងចែកដាច់ពីគ្នាអញ្ចឹងអញ្ចឹងហើយបានជាកឋិនទាននឹងចាំបាច់ឲ្យញាតិញោមទ្រាំថាត្រូវមកទូលលៀងទូលត្រៃហ្នឹងកុំបញ្ញាពេកមួយឆ្នាំមានតែម្ដងណាញាតិញោមអញ្ចឹងបានជាកឋិនទាននឹងលោកសម្ដែងតទៅទៀតថាប្លែក5យ៉ាងប្លែករបស់កឋិននឹងប្លែករហូតដល់ទៅ5យ៉ាងទី1អីគេញាតិញោមជាពុទ្ធបរិស័ទប្លែកដោយអីថាទី1ហ្នឹងញាតិញោមជាពុទ្ធបរិស័ទប្លែកដោយកាលប្លែកដោយកាលហ្នឹងយ៉ាងម៉េចថាក្នុងមួយឆ្នាំធ្វើបានត្រឹមតែ29ថ្ងៃទេចាប់ពីពេលណាទៅចាប់ពីថ្ងៃមិរោចខែអាសត់
រហូតដល់ថ្ងៃ15កើតពេញបរមីអស់កឋិននេះញាតិញោមធ្វើបានតែ29ថ្ងៃធ្វើក្នុងថ្ងៃណាមួយក៏បានដែរហើយក្នុងមួយវត្តធ្វើកឋិនបានតែម្ដងឯងតែបើញាតិញោមចង់សូត្រមួននៅវត្តនឹងសូត្រប្រមាណដងក៏បានដែរប៉ុន្តែក្នុងមួយវត្តធ្វើកឋិនបានតែម្ដងឯងពេលវេចប់សពគ្រប់ហើយប្រសងលោកដល់កិច្ចប្រសងលោកត្រូវក្រាលក្រងអនុមោទនាកឋិនណែហ្នឹងឯងញាតិញោមគឺទី1ហ្នឹងប្លែកដោយកាលហ្នឹងគឺក្នុងមួយឆ្នាំធ្វើបានតែ29ថ្ងៃទេក្នុងមួយវត្តធ្វើបានតែម្ដងទេកឋិនហ្នឹងហើយភិក្ខុសង្ឃលោកក្រាលក្រងអនុមោទនាកឋិនក៏បានតែម្ដងដែរអត់អាចពីរបីដងបានទេញាតិញោមជាពុទ្ធបរិស័ទហ្នឹងគឺប្លែកដោយកាលហ្នឹងឲ្យតែប្រទេសកាន់ពុទ្ធសាសនានៅប្រទេសណាក៏ដោយគឺក្នុងមួយឆ្នាំធ្វើបានតែរដូវរយៈពេល29ថ្ងៃហ្នឹងទេចាប់ពីថ្ងៃ100ខែអាសត់ទៅរហូតដល់ថ្ងៃ15កើតពេញបរមីខែកដឹកហ្នឹងគឺប្លែកដោយកាលហ្នឹងគឺកឋិនទានជាកាលទានសុទ្ធសាធជាទាននៅក្នុងព្រះវិន័យខុសពីរដូវកាលហ្នឹងញាតិញោមចង់ទៅធ្វើឯណាទៀតអត់បានទេកឋិនហ្នឹងអត់បានអានិសង្ឃទេអានិសង្ឃហ្នឹងវាប្លែកអញ្ចឹងណាញាតិញោមជាពុទ្ធបរិស័ទហ្នឹងកឋិនទានទី1ប្លែកដោយកាលទី2ប្លែកដោយវត្ថុវត្ថុរបស់កឋិនមានតែ3ទេញាតិញោមទី1គឺសង្ឃដីទី2ចៃពោទី3ស្បង់របស់របរក្រៅពីនោះបាតឆាត់ណាបាតឆាត់កន្ទេលខ្នើយភួយមុងជាបរិខារបស់កឋិនឬថាបរិវាររបស់កឋិនណាញាតិញោមជាបរិខាឬបរិវាររបស់កឋិនកន្ទេលក្រែខ្នើយភួយមុងក្រែទេសនាអីទាំងអស់ហ្នឹងអញ្ចឹងក្នុងចំណោម3ញាតិញោមមានលទ្ធភាពត្រឹមតែស្បង់មួយក៏ធ្វើកឋិនបានជាចេតនាកឋិននៃចេតនាណាញាតិញោមថ្មនិយាយពីខាងដើមញាតិញោមមានតែចៃពោមួយក៏ធ្វើកឋិនបានញាតិញោមមានតែសង្កដីមួយក៏ធ្វើកឋិនបានញាតិញោមមានកណាត់សសុតក៏ធ្វើកឋិនបានយកមកហែនឹងគេមកកណាត់សសុតទៅញាតិញោមហែធ្វើកឋិនបានប៉ុន្តែលោកនេះភិក្ខុសង្ឃដែលលោកជាអ្នកចេះលោកយកកណាត់ទាំងអស់នោះទៅជ្រលក់ពណ៌ឲ្យចេញមកជាពណ៌ហ្នឹងជាពណ៌ស្បង់ជាពណ៌ហ្នឹងគេហៅថាពណ៌អមចត់កឋិនរបស់ញាតិញោមដែលមិនទាន់ចលក់ពណ៌អាកណាត់សសុតណាញាតិញោមសម័យព្រះក្រណាមានកណាត់ពណ៌សផងពណ៌លឿងផងពណ៌ខៀវផងពណ៌ខ្មៅផងយកមកហែកឋិនយកមកអញ្ចឹងទៅលោកដែលចេះក្នុងវិន័យកិច្ចហ្នឹងលោកយកមកចលក់ពណ៌អញ្ចឹងហើយបានជាសម័យពីបុរាណសម័យដែលខ្វះស្បង់ស្បាយត្រៃចីវរហ្នឹងលោកហៅថាកថេណទុសាំងកថាណទុសាំងហ្នឹងមានន័យថាស្បង់កណាត់សម្ពួតទាំងអស់ហ្នឹងយកមកពីផ្សារយកមកពីការបាំងស្គលអំពីខ្មោចពីអីមកពីទៅបាំងស្គលបានប្រសងលោកបាំងស្គលឆាកយកមកពីកំរងសាកសពហ្នឹងយកមកអត់តន់លេយពណ៌ទេញោមយកមកបោកគក់ចលក់កាត់ដេរឲ្យត្រឹមត្រូវតាមຂະຫນາດព្រះវិន័យឲ្យបានលោកថាកថាណជ័យវរັງដល់តន់ទេញោមកថាណទុសាំងមានន័យថាស្បង់យីពណ៌ហ្នឹងមិនតន់ដេរឲ្យទេពណ៌សសចឹងពណ៌ខ្មៅខ្មៅចឹងទៅចឹងលោកហៅថាកថេណទុសាំងចំណាយឯកថេណជ័យវរັງគឺកហបដីជ័យវរដូចសពថ្ងៃហ្នឹងញាតិញោមទៅជៀវពីផ្សារអូអស័យផ្សារអ្នកលឿងយកមកស្រាប់តែម្ដងញាតិញោមទៅជៀវមកជាមានຂະຫນາດជ័យវរគេដេមកត្រឹមត្រូវតាមព្រះវិន័យនឹងយកមកធ្វើកឋិនហ្នឹងគេហៅថាកថេណជ័យវរັງចឹងកថេណទុសាំងលែងមានទៀតហើយញាតិញោមឥឡូវហ្នឹងគឺជាកហបដីជ័យវរជាជ័យវរដែលញាតិញោមទៅជឿមកស្រាប់មានសទ្ធាទៅជឿមកត្រៃក្តីមកលៀងក្តីតាមលទ្ធភាពរបស់ញាតិញោមដែលអាចធ្វើទៅបានហ្នឹងគេហៅថាកថេណជ័យវរັງស្ដាប់តនេះញោមសូមអនុមោទនាចំណុចមួយហ្នឹងអាមាភិបសូមដាស់សតិញាតិញោមបន្តិចឲ្យបានជ្រាបថាញាតិញោមខ្លះថាចុះបើខ្ញុំកណាមានត្រឹមតែ500រៀលមានត្រឹមតែ100012000ធ្វើកឋិនបានទេដាច់គុណអាត្មាឆ្លើយថាធ្វើបានញាតិញោមហើយញាតិញោមថាបើមិនបានធ្វើដើមកឋិនគេបើមិនបានប្រកាសឈ្មោះអីចឹងទៅកើតទៅជាតិក្រោយនឹងកូនចៅគេហើយអាហ្នឹងធ្លាប់លឺឯងញោមคลายទៅជាកូនចៅคลายទៅជាអ្នកបំរើគេទៅជាគលីកម្មករគេអត់ទេញាតិញោមធ្វើបុណ្យចង់បានបុណ្យហើយញាតិញោមធ្វើបុណ្យចង់ធ្វើជាកូនចៅគេចិត្តនៅយើងហ្នឹងចិត្តយើងចង់ធ្វើកូនចៅគេនឹងវាคลายទៅជាកូនចៅគេហើយអញ្ចឹងបានជាលោកអ្នកប្រាជ្ញលោកបយួលថាបរោះអ្នកមានបញ្ញាទាយុទាយិកាឧបាសកឧបាសិកាអ្នកមានបញ្ញាគេហៅថាធីរោជាអ្នកប្រាជ្ញក្នុងការបំពេញបុណ្យនឹងគប្បីឆ្លាត
ក្នុងការប្រើប្រាស់វោហាសាស្ត្រញាតិញោមវោហាសាស្ត្រញាតិញោមថាកុំយកបច្ច័យ500នឹងញាតិញោមថាបើញាតិញោមយកទៅចូលគេញាតិញោមកូនចៅគេញាតិញោមអត់ឆ្លាតក្នុងការបំពេញបុណ្យហ្នឹងណាខ្ញុំសូមចូលកឋិនផងអាហ្នឹងជាតិក្រោយកូនចៅគេទៀតហើយតែបើញាតិញោមឆ្លាតញាតិញោមថាខ្ញុំសូមធ្វើខ្ញុំធ្វើកឋិនខ្ញុំធ្វើកឋិន500ខ្ញុំធ្វើកឋិន1000រៀលខ្ញុំធ្វើកឋិន10000រៀលខ្ញុំធ្វើកឋិនដែរអញ្ចឹងអ្នកដែលមកធ្វើបុណ្យកឋិនទានសមាគមនឹងនរណាក៏ជាដើមកឋិនដែរនរណាក៏ជាដើមកតាមបុណ្យដែរណាកឋិននៃចេតនាឲ្យតែមានចេតនាបុណ្យកើតឡើងគឺសុទ្ធតែជាដើមបុណ្យដើមកឋិនគ្រប់គ្នាទាំងអស់គ្មាននរណាមេគ្មាននរណាកូនគ្មាននរណាចៅទេឲ្យតែយើងឆ្លាតក្នុងការបំពេញបុណ្យអញ្ចឹងណាញោមហើយបើយើងមិនឆ្លាតកូនចៅគេទៀតទៅណាអញ្ចឹងបានស្ដាប់ឲ្យតាន់កន្លែងហ្នឹងកុំឲ្យកើតទៅជាតិក្រោយទៅញាតិញោមខ្លាចទៅជាកូនចៅគេញាតិញោមចេះប្រើវោហាកោសលហៅថាវោហាសាស្ត្រឆ្លាតក្នុងការបំពេញបុណ្យថាខ្ញុំធ្វើបុណ្យកឋិន10000រៀលខ្ញុំធ្វើបុណ្យកឋិន20000រៀលហើយបើញាតិញោមអត់មានចំណែកទេអត់មានលទ្ធភាពទិញស្បង់ទិញជាពោទិញលៀងទិញត្រៃទេញាតិញោមចូលទៅញាតិញោមចូលធ្វើកឋិន10000អញ្ចឹងទៅញាតិញោមធ្វើកឋិន10000អញ្ចឹងទៅជាមួយបងប្អូនសហការគ្នាអញ្ចឹង5 6អ្នកអញ្ចឹងទៅហើយអ្នកណាដែលមានបញ្ញាឆ្លាតហ្នឹងប្រកាសប្រាប់ទៅថាបច្ច័យទាំងអស់ហ្នឹងមានចំនួន1000រៀលក្តី10000រៀលក្តី20000រៀលក្តី50000រៀលក្តី10ដុល្លារក្តីដែលបងប្អូនរួមធ្វើកឋិនជាមួយនឹងខ្ញុំក្នុងថ្ងៃនេះជឿលៀងបានមកលៀងហើយសកាត់ត្រៃប៉ុណ្ណេះប៉ុណ្ណោះស្កាត់លៀងប៉ុណ្ណេះប៉ុណ្ណោះហ្នឹងសូមឲ្យបានជាចំណែកក្នុងការជឿជ័យវរៈទានហ្នឹងសូមបច្ច័យទាំងអស់ហ្នឹងបានជាចំណែកនៅក្នុងជ័យវរៈទានបានន័យថាអ្នកដែលចូល1000 2000ហ្នឹងបានជាចំណែកក្នុងការជឿជ័យវរៈទានហ្នឹងដែរអញ្ចឹងឈ្មោះថាញាតិញោមបានធ្វើជ័យវរៈទានដែរទោះបីជាញាតិញោមមានតែ5000មានតែ10000ក៏ឈ្មោះថាញាតិញោមបានធ្វើជ័យវរៈទានដែរទោះបីជាមិនមានលទ្ធភាពទិញមកលៀងទិញមកត្រៃក៏ដោយដល់ប៉ុណ្្នេះញោមចំណុចហ្នឹងសូមអនុមោទនាអញ្ចឹងញាតិញោមដាក់ហ្នឹងត្រូវហើយថាមួយត្រៃឬក៏មួយលៀងហ្នឹងអត់មានត្រៃធំទេណាញោមគឺត្រៃហ្នឹង3ភាសាសំស្ក្រឹតគេហៅថាត្រៃភាសាបាលីថាតិតិហ្នឹងប្រែថា3ភាសាខ្មែរយើង3ហ្នឹងអញ្ចឹងឲ្យតែញាតិញោមមានស្បង់តែមួយក៏បានមានចៃប៉មួយក៏បានមានសង្កដីមួយក៏បាន3ហ្នឹងមួយណាក៏បានដែរញាតិញោមយកមកធ្វើកឋិនបានជាកឋិនឯចេតនាធ្វើបានមិនចាំបាច់មានគ្រប់ទាំង3ក៏ធ្វើបានដែរអើឥឡូវដល់ញាតិញោមជាពុទ្ធបរិស័ទដែលមានសទ្ធាមានកូនមានចៅអីធ្វើកិច្ចការងាររកស៊ីអីធូរធារដែរញាតិញោមថាធ្វើឲ្យគ្រប់តែម្ដងទៅតែញមកលៀងគេទៅមួយឆ្នាំមានម្ដងណាធ្វើមកត្រៃគេទៅមួយឆ្នាំមានម្ដងណាអញ្ចឹងញាតិញោមមានសទ្ធាញាតិញោមធ្វើឲ្យគ្រប់ទាំង3ប្រដាប់ទៅធ្វើមកត្រៃធ្វើមកលៀងតាមសទ្ធាតាមលទ្ធភាពដែលយើងអាចធ្វើទៅបានអាហ្នឹងគឺផ្លែកទី2គឺផ្លែកដោយវត្ថុញាតិញោមផ្លែកទី3ផ្លែកទី3ផ្លែកដោយកម្មណាញាតិញោមកម្មហ្នឹងដោយអាត្មាភាពលើកឡើងពីខាងដើមអញ្ចឹងថាជាសង្ខកម្មសុទ្ធសាធណាជាសង្ខកម្មហ្នឹងញាតិញោមជាទៀនមាននៅក្នុងព្រះវិន័យភិក្ខុសង្ឃចាប់ពី5អង្គឡើងទៅมันអាចធ្វើកឋិនបានហើយកម្មនឹងទៀតសោតញាតិញោមជាពុទ្ធបរិស័ទជាបាទសូមជ្រាបថាភិក្ខុសង្ឃលោកចាំព្រះវសាហ្នឹងមិនឲ្យដាច់វសាទៀតលោកអាចធ្វើកឋិននឹងបានចំពោះភិក្ខុសង្ឃដែលលោកមហតបាសជាសង្ឃៈបរកៈហ្នឹងទោះបីជាលោកដាច់វសាក្តីទោះបីជាលោកមិនបានចាំព្រះវសាក្តីនិមន្តលោកមកគម្រប់បានអត់តខុសទេណាញាតិញោមកន្លែងខ្លះប្រកាន់ទេគម្រួនលោកដាច់វសាមហតបាសអត់បានទេអត់ទេទោះបីជាលោកដាច់វសាក៏មកគួងហតបាសបានដែរអត់តោះខុសទេអត់មានកពប់ឬក៏អត់មានខាតទៅកឋិននឹងទេញាតិញោមជាពុទ្ធបរិស័ទនៅតែបានអានិសង្ឃអញ្ចឹងឲ្យតែធ្វើត្រូវចាប់ពី5អង្គឡើងទៅហើយមួយទៀតគឺផ្លែកដោយបដិគិហកៈបដិគិហកៈគឺបានតែភិក្ខុសង្ឃទេសាមណេរលោកអត់បានទេសួរថាហេតុអីព្រះអង្គលោកអយុត្តលោកអកតេលោកអយុត្តធរទេអត់ទេពីព្រោះថាកម្មនឹងគឺជាវិន័យហ្មងញាតិញោមជាពុទ្ធបញ្ញត្តិនឹងគឺព្រះអង្គលោកបញ្ញត្តិមកអញ្ចឹងជាពុទ្ធវិន័យដែលប្រពុតទាំងឡាយពីបុរាណក៏លោកធ្វើអញ្ចឹងដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះសម្មណៈគោតមបរមគ្រូនៃយើងក៏ព្រះអង្គលោកបញ្ញត្តិថា
បដិគិហកៈអ្នកទទួលកឋិននឹងគឺបានតែភិក្ខុសង្ឃទេសាមណេរអត់បានទេមិនមែនជារឿងអយុត្តិធម៌អីទេប៉ុន្តែជាពុទ្ធបញ្ញត្តិជាពុទ្ធវិន័យណាញាតិញោមស្ដាប់តនណាព្រោះសូមអនុមោទនាអានឹងទី4ផ្លែកដោយបដិគិហកៈទី5ផ្លែកដោយអានិសង្ឃមានន័យថាភិក្ខុសង្ឃដែលជាអ្នកទទួលក្រាលក្រងអនុមោទនាចាំព្រះវស្សាគ្រប់3ខែហ្នឹងក៏លោកបានអានិសង្ឃ5ដែរលោកអ្នកធ្វើកឋិនណាញាតិញោមលោកធ្វើត្រឹមត្រូវតាមពុទ្ធវិន័យលោកបានអានិសង្ឃ5អានិសង្ឃ5របស់ភិក្ខុសង្ឃមិនបាច់ចាំអធិប្បាយទេណាញាតិញោមចំណែកឯញាតិញោមជាពុទ្ធបរិស័ទដែលជាអ្នកធ្វើបុណ្យកឋិនបានអានិសង្ឃលើសពី5ទៅទៀតប៉ុន្តែក្នុងសភៅដែលលោករៀបរៀងលោកអ្នកប្រាជ្ញលោកតសែនោះលោកថាបានអានិសង្ឃ5នៅក្នុងបៃតកខ្មែរយើងលេខ52សំដែងអំពីអ្នកដែលធ្វើបុណ្យកឋិនក៏ដូចជាអ្នកធ្វើបុណ្យទូទៅទាំងអស់ញាតិញោមលោកបញ្ជាក់ថាអ្នកធ្វើបុណ្យទូទៅអានិសង្ឃរបស់បុណ្យមិនថាជាបុណ្យកឋិនក្តីបុណ្យបច្ច័យ4ក្តីបុណ្យចម្រើនព្រះជន្មក្តីបុណ្យតក្កណានុពទានក្តីបុណ្យសង្ឃទានក្តីទេឲ្យតែយើងធ្វើដោយចិត្តស្អាតបរិសុទ្ធលះនៅមជ្ឈរយៈពលគឺសេចក្តីកំណាញ់ឲ្យជាទានព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គលោកសម្ដែងនៅក្នុងបេដកលេខ52ថាអ្នកធ្វើបុណ្យទាំងឡាយអ្នកធ្វើបុណ្យទូទៅដែលមានចិត្តបុណ្យដែលជាអ្នកសប្បុរសហ្នឹងបានអានិសង្ឃ10យ៉ាងទី1លោកសម្ដែងថាសុរូបតាមានរូបល្អញាតិញោមជាពុទ្ធបរិស័ទអ្នកធ្វើបុណ្យកឋិនក្តីធ្វើបុណ្យបច្ច័យ4ក្តីចម្រើនបជនក្តីគឺកើតជាតិណាណាមានរូបល្អមានរូបស្អាតគួរជាទីពេចពលរមិលមើលនៃអ្នកផងទាំងឡាយទាំងពួងទី2សុវណ្ណតាអ្នកបានធ្វើសម្ពុតកឋិនធ្វើសម្ពុតចៃវរៈទានបច្ច័យ4ហ្នឹងមានរូបល្អហេតុអីបានជាលោកសំដែងអញ្ចឹងមកអំពីលោកសំដែងថាវត្ថតោហោតេវណ្ណតោអ្នកឲ្យសម្ពុតនេះចៃវរៈទានហ្នឹងឈ្មោះថាឲ្យពណ៌សម្បល់ឲ្យពណ៌សម្បល់ហ្នឹងមានរូបមានពណ៌ហ្នឹងស្អាតញាតិញោមជាពុទ្ធបរិស័ទណាបើថាសម្បល់ស្ពណ៌សម្បល់របស់ញាតិញោមហ្នឹងអត់មានបជ្រុយអត់មានអាចរុយទេហើយមិនចាំបាច់ខំប្រឹងលាបក្រែមលាបម្សៅខាត់ស្បែកខាត់ត្រាំទឹកដោះគោអីទេគឺស្បែករលើប្រឡងស្អាតរបស់ញាតិញោមអត់មានជ្រាវជ្រួញទេដោយមហាបាសិកាវិសាខាអត់ជ្រួញទេណាញោមនៅតែក្មេងអាយុ120ឆ្នាំសក់នៅតែខ្មៅរលើប្រឡងសម្បល់នឹងនៅតែស្អាតអត់មានជ្រួញទេដែលសម្គាល់ថាជាយាយវិសាខានឹងតលតែឡើងទៅយកដៃច្រត់ចង្គង់បានគេដឹងថាចាស់មើលទៅអង្គុយជាមួយចំណោមក្មេងនឹងនឹងថាមួយណាវិសាខាបើក្មេងដូចតែគេដែរណាញាតិញោមអត់ជ្រួញទេអញ្ចឹងញាតិញោមចង់មានសម្បល់ល្អញាតិញោមធ្វើកឋិនឲ្យបានច្រើនទៅធ្វើជារៀងរាល់ឆ្នាំទាំងទៅញាតិញោមឲ្យចៃវរៈទានឲ្យបានច្រើនអញ្ចឹងទៅដូចញាតិញោមអ្នកមានចិត្តបន់នៅអ្នកលឿងហ្នឹងស្រស់ស្រស់ណាស់នឹងសិតតែធ្លាប់ធ្វើបន់កឋិនឲ្យញោមណាសូមអនុមោទនានឹងទី2ហ្នឹងសុវណ្ណតាញាតិញោមមានពណ៌សម្បល់ល្អណាញាតិញោមដល់ពេលទី3សុសន្ឋានាសុសន្ឋានាហ្នឹងមានទ្រូងទ្រាយល្អមានដៃមានជើងនឹងសលូនដូចជាបលាក្រូចអញ្ចឹងសាកសមញាតិញោមសាកសមមើលទៅដៃនឹងមិនធំពេកមិនខ្លីពេកមិនវែងពេកខ្លួននឹងសមជាមួយដៃជើងនឹងរូបរាងមើលទៅគឺសមតែហ្មងញាតិញោមមើលទៅគ្មានចន្លោះទេញាតិញោមអ្នកខ្លះខ្វះបុណ្យញាតិញោមមើលទៅយីជើងដូចខ្លីជាងខ្លួនខ្លីជាងដៃមើលទៅមិនសមអាហ្នឹងអីថាកំតោចិត្តអីខ្លួនឯងមានបុណ្យតែប៉ុណ្ណឹងទទួលស្គាល់ការពិតទៅខ្វះបុណ្យណាញាតិញោមនឹងខ្វះបុណ្យនឹងលោកហៅថាសុសន្ឋានាដល់ឡទី5លោកសំដែងថាចក្រវត្តរាជជាណូហោតេអ្នកធ្វើបុណ្យទាំងឡាយនឹងអនាគតជាតិទៅនឹងបានជាស្ដេចចក្រពត្តិនៅក្នុងជាតិណាមួយពិតប្រកបពំខានឡើយឥឡូវពេលវេលាម្ចាស់គ្រូថាយប់ហើយញាតិញោមឥឡូវអានិសង្ឃនឹង5នឹងទុក5ទៀតថ្ងៃក្រោយចុះណាញាតិញោមសូមអនុមោទនាហើយមួយទៀតញាតិញោមបច្ចៈដែលប្រសិទ្ធដែលចង់បច្ចៈថាអានិសង្ឃកឋិនវិសេសផ្លែកនឹងផ្លែកត្រង់ថានៅក្នុងបៃតកខ្មែរយើងលេខ52ថាមាន10យ៉ាងអានិសង្ឃទូទៅឲ្យកឋិនទានឲ្យបុណ្យទូទៅនឹងមានរហូតដល់10យ៉ាងតែព្រះសង្ឃអង្គខ្លះលោកលើកត្រឹមតែ5យ៉ាងមកទេយោងទៅតាមពេលវេលាផងណាញោមហើយមួយទៀតដែលថាលោកសំដែងថាអានិសង្ឃកឋិនវិសេសផ្លែកនឹងផ្លែកត្រង់ចេះញាតិញោមលោកសំដែងចេះ
lok mien kia tha lok samdai nha nhiet nhom atma phiep sout kia tha nung ao nhiet nhom chput borisat pro srei tang lai ban chriep tha kathan tien nung vi plaek ampi tien datai datai nung doy mien pa kia tha dai lok samdai lang ang tha neak dai thveu bon kathan nung nhiet nhom at ta kan abaya phum te dai lok samdai tha ye chania sok khamai chan ta แต่ทว่าเนี่ยกระแทกในใจวรังเตะเปะตกคาประมันจันเตะปลายจะเพียซาขมายยืนถาจุนตั้งลายไอ้น้าเนี่ยเมียนสะเทียจระทลาเนี่ยเมียนจัดบนปรัชนาเนื้อสกไดซอกสกไดจำราอ้นปรัชนาเนื้อสมบัติมนุษย์เทวดาหนึ่งแปลนเปลี่ยนเอาในใจวรังเอาในใจโบนั่งยืนยมเอาในสมปูนั่งดาวใบกะทันตีนจวนแต่งลายนูไอ้ยรมัยยรู้จะตุกแต่งปวงบอดหาเตะไปตกคาปมอนจันเตะนั้งปลายทารมัยยรู้จะตุกแต่งปวงพดทวาเตเวโซมนุเซโซเนระกาตีนังเนจีเยนเตะนังบานซอยนู้สกดายซอกก็เงียบงมจะปดบอดสัตว์นังบานซอยนู้สกดายซอกสกดายจำร้านขนองมนุสโลกนังเตวโลกแต่งปมวยจวนวลวัวอัตตนาตัณยมตั้งวิเตวโลกตั้งประมวยจวนนั่นคือปิทานจาตมหาดิจิการโหตดาปะเรนมิตาวสาวตัยนั่นวลซาจอสาลังแต่ขนมทานเตวโลกตั้งประมวยจวนนั่นตีคืออัตตการอบายภูมิแต่นั่นยมจะปวดบ่อไรสัตว์นั่งก้าวนั่งมันตะก้าวโลกสำนายจังนั่งมันตะก้าวขนมอบายภูมิมีนรู้เจดามนะนั่งมันตะก้าวขนมอบายภูมิมีนรู้เจดามกฐินาตีนาเสตังพระหลังนิจพอระบอกกฐินาตีนชาเตวโลกเกจรังพุทธวาตปสัมปัตตังสาวินสัมปัตตนขนงเตวโลกแตงประมวยจวนออกาดยูงไวกฐินาตีนาเสตังพระหลังนิจพอระบอกกฐินนิจพอระบอกกฐินาตีนเนี่ยโยมตะเตาจะวัฏวาตะเตาจะวัฏวาโลกสำแดงท่าตาเต้าจะวัดทวามนุสโลกได้เรียกเจียฮันโตมหาพลาเปิลอายุชีวิตอันปีเตวโลกเนาะเปิลจะยศชาอันปีเตวโลกมั้งนังบานบอกกาวจิตสลายจักกับปอดนั่นยังยงนังบานบอกกาวจิตสลายจักกับปอดบอกกาวดอกขนองปุตเต้ดาวเมียนสลายเนี่ยยงจะปวดบ่อได้สัตว์ต่างหลายนังจิตสลายเมียนกำลังจราอันเมียนเตเจจราอันเมียนบ่อได้วาจราอันเมียนบอนจานได้กาลังได้อำนาจในบอนกับท่านอาเตียนได้เยอะบานเทือหอยโสมอะนโมตเนจะโตตีเปโซอิสระนั้นคือท่าคือบานจิตได้จักกับปอดดอกน้องจมูกทวีปต่างบุญสัตตรัตนะสัมปันนะคือบริโบได้รัตนะแตงปรมปีประกาศรัตนะแตงปรมปีประกาศนั้นทลายจึงตะบงทลายจึงตะบงไปเตี้ยนได้ยันโยมตะบงไปยันโยมท่าเมียไปเมียนำไหลเนี่ยคลักขมิ้นปิดแปะพองยังทาปิดยังมีน้ำไหลบนใต้ตะบงแก้วเหมือนนี้คือมีน้ำไหลทลายเชียงปิดรอบรอยรอบปอนดองแต่เตี้ยยังกำรอเคยนะเหยียดโยมดังทามีน้ำไหลปนาเต้แก้วเหมือนนี้นั่งนั่นเหยียดโยมคือโลกสำนายจังทาบ่อเด็กบ่อได้รอดตระหนักแตงปรมปีประกาศนั่งคือมันใจคว้าเต้นั่งแนวเถื่อบนกับทันน่ะเตียนนั่งนั่นเหยียดโยมอาปลายเย่กับมีสันเต้นะเต้จะเนื้อสังสวรรค์ตาเป้อาปายเย่เนี่ยก็มีสันเตมันในท่านเนี่ยเถื่อบนกับเทียนกับท่านเตียนนั้นอาหายุชีวิตตื้อมันแต่การอาปายอย่าภูมิลอยนาเตจะเนียสังสเวนตาไปอาปายเย่เนี่ยก็มีสันเตนั้นเป็นอาหายุชีวิตตื้อบัตวิอาปายอย่าภูมิอาแต่การอาปายอย่าภูมิแต่กับท่านเตียนน่ะเสร็จตังพระลังนี่จะพอระบอกกับท่านโสมอานุโมทนีโลกสมได้ต่อแต่เตียนท่าเถื่อก็เละขัดแต่เย่จ่าไปเนี่ยเทวบนกับท่านน่ะเตียนนั่งการขนมตะโกลปีเทวก็เล็กขัดแต่ยายจ่าเปนั่งการตะขนมตะโกลปีเนี่ยโยมตะโกลตะปีเลยตีมุ้ยตะโกลสนัดตีปีตะโกลเปลี่ยมตะโกลเปลี่ยมขนมตีนี้สำนักดาวตะโกลเนี่ยเมียนปัญญาจราการเตยจีตะโกลเนี่ยเมียนปัญญาจีเนี่ยปราจีเนี่ยเมียนจำแนกดังเรียนเลยเรียนอ่ะซอเรียนปปวดเรียนกับนัดเรียนไปเชียร์เพลย์โลกไปเชียร์เพลย์ท้อเรียนฉับจำจะนำฉับบานเรียนปุกไก่เชียงเกนั่งลงสำนายจังเงียบโยมการตะคองตะโกลปีเต้ตะโกลสนัดมุ้ยตะโกลเปลี่ยมมุ้ยตะโกลเปลี่ยมนั่งคือตะโกลเนี่ยเมียนปัญญาจราหนึ่งตะโกลเนี่ยปราดนั่งนั่งเงียบโยมกัดแทะเนี่ยเตียนนาเสตังผ่าลัง
នេះជាផលរបស់កឋិនទានសូមអនុមោទនាហ្នឹងឲ្យញោមអានិសង្ឃកឋិនហ្នឹងប្លែកអញ្ចឹងហ្នឹងអានិសង្ឃកថាលោកសំដែងអញ្ចឹងថាអ្នកធ្វើកឋិនហ្នឹងមានអានិសង្ឃប្លែកជាងគេត្រង់ហ្នឹងតែថាបាត់ទ្វារអបាយភូមិនឹងដែលក្រៅពីនឹងដោយតបុនបច្ច័យ4ដោយតបុនចម្រើនបជនសង្កតាតខណាទៀននឹងគ្មានអីប្លែកទេមានរូបល្អមានពណ៌សម្បុរល្អមានគេស្រឡាញ់ចូលចិត្តអាណិតរាប់អានច្រើនណាញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងមិនសំដែងយូរតទៅទៀតទេសំដែងអំពីអានិសង្ឃរបស់ញាតិញោមប៉ុណ្ណេះសង្ឃឹមថានឹងញ៉ាំងសធាទឹកចិត្តជ្រះថ្លារបស់ញាតិញោមនឹងឲ្យរឹងរិតតែជ្រះថ្លាឡើងឆ្នាំក្រោយធ្វើបុនកឋិនទានទៀតណាញាតិញោមធ្វើបុណ្យកឋិនទានទៀតធ្វើបានច្រើនវត្តទៅញាតិញោមមួយឆ្នាំមានតែម្ដងទេញាតិញោមកុំទៅជឿគេថាអូអ្នកធ្វើបុណ្យកឋិននៅក្មេងអាយុខ្លីធ្វើបុណ្យកឋិននៅក្មេងនៅមិនម៉ាយអត់មានគូអ្នកខ្លះទៅជឿទៅទៀតធ្វើបុណ្យនៅក្មេងពេកឆាប់ស្លាប់ណាស់មិនហ៊ានទូលលៀងមិនហ៊ានទូលត្រៃទេធ្លាប់ឮទេញោមធ្លាប់ឮមែនញាតិញោមមើលនៅកោះពេជ្រអ្នកស្លាប់ទាំងវ័យក្មេងញាតិញោមឆ្នាំ2010កោះពេជ្រមានបានទៅទូលត្រៃមានបានទៅធ្វើបុណ្យកឋិនឯណាយួនហោះនៅម៉ាឡេស៊ីធ្លាក់ស្លាប់ទៅញាតិញោមទាំងជួនជាតិចិនជួនជាតិបារាំងអង់គ្លេសមានខ្មែរមានអីនៅទីនោះស្លាប់ទាំងក្មេងទាំងចាស់នៅធ្លាក់យួនហោះស្លាប់មានបានទៅទូលកថាទូលត្រៃទូលលៀងធ្វើបុណ្យកឋិនទេអត់ទេញាតិញោមស្ដាប់តើណាញោមធ្វើបុណ្យមានតែចម្រើនអាយុអត់មានអាយុខ្លីទេបានព្រះអង្គសម្ដែងទៀតបន្តិចទៀតចប់ហើយញោមជក់បានព្រះអង្គសម្ដែងនៅក្នុងប្រសូតព្រះអង្គលោកសម្ដែងប្រសូតអ្នកធ្វើបុណ្យទាំងឡាយមានចម្រើនអាយុអត់មានអាយុខ្លីទេបើសិនជាញាតិញោមស្រាវជ្រាវរកឃើញថាធ្វើបុណ្យមានអាយុខ្លីជួយប្រាប់ផងអាត្មាស្រាវជ្រាវរកអត់ទាន់ឃើញញាតិញោមមាននៅក្នុងគម្ពីរប្រសូតនៅក្នុងភាណវិរៈលោកតែងតែសូត្រជារៀងរាល់ថ្ងៃញឹកញឹកញយញយណាញាតិញោមលោកតែងតែសូត្រថាអកតោវេបសន្នានាំងអកៀងពុទ្ធាំងវិជាណតាំងអកេធម្មេបសន្នានាំងវិរិយគូបសមេសុខេអកេសង្ខេបសន្នានាំងបញ្ញាខេតេអនុត្តរេអកេស្មੰងទានាំងតតតាំងអកៀងបញ្ញាប្រវត្តតិប្រែថាបុណ្យដ៏ប្រសើរបុណ្យដ៏ប្រសើរក្នុងទីនេះសំដៅដល់ញាតិញោមជាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាប្រពត្តល្អដោយកាយដោយវាចាដោយចិត្តលះផ្ដាច់នៅមជ្ឈរយៈពលសិគឺសេចក្តីកំណាញ់ឲ្យជាទានណាបុណ្យដ៏ប្រសើរក្នុងទីនេះគឺរមែងចម្រើនអាយុដ៏ប្រសើរផងឃើញហើយញាតិញោមបុណ្យដ៏ប្រសើររមែងចម្រើនអាយុដ៏ប្រសើរផងចម្រើនអាយុនឹងគឺដោយអីញាតិញោមដោយញាតិញោមស្ដាប់ពធញាតិញោមជូនបុណ្យជូនកុសលគ្នាញាតិញោមថ្វាយបង្គំព្រះរតនត្រ័យមិនព្រះអង្គលោកសម្ដែងថាអភិវាទនសិលិសនិចង្គុទ្ធាបច្ច័យណោណាញាតិញោមវុទ្ធាបច្ច័យណោនឹងគឺថាបនទាំងឡាយនឹងគឺរមែងចម្រើនគឺបនទាំងឡាយពទាំងឡាយ4ប្រការគឺអាយុ1ពសម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអស់កាលជានិចដល់ជួនទាំងឡាយណាដែលមានសេចក្តីអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់ចាស់ព្រឹទ្ធាចារ្យគោរពមាតាបិតាដឹងគុណមាតាបិតានឹងជាដើមរមែងចម្រើននៅអាយុនឹងរមែងចម្រើននៅពុទ្ធពរនឹងព្រះអង្គលោកឲ្យពរ4ប្រការឃើញញញធ្វើបុណ្យបពុទ្ធដីកាព្រះអង្គលោកសម្ដែងថាបានសេចក្តីសុខ4អាយុវណ្ណៈពណ៌សម្បល់នឹងសេចក្តីសុខបានសេចក្តីសុខនឹងព្រះអង្គលោកសម្ដែងថាសុខខះបញ្ញាសាអុជយោការសន្សំបុណ្យនាំមកនៅសេចក្តីសុខបានតនឹងបើកវងខ្ចក់ប៉ុណ្ណឹងបាត់បវងខ្ចក់មកវិញសម្ដែងតទៅទៀតឲ្យញាតិញោមជ្រាបថាបុណ្យដ៏ប្រសើររមែងចម្រើនអាយុដ៏ប្រសើរផងសម្បល់កាយដ៏ប្រសើរផងយោស័កដ៏ប្រសើរផងកេរឈ្មោះដ៏ប្រសើរផងសេចក្តីសុខដ៏ប្រសើរផងរមែងចម្រើនអស់កាលជានិច្ចដល់អ្នកដែលមានសេចក្តីចម្រើនដល់អ្នកដែលបានធ្វើនៅបុណ្យកុសលដែលជ្រះថ្លាក្នុងប្រពុតណាជាស្រែបុណ្យរកស្រែបុណ្យឲ្យទៀតឲ្យក្រៃលែងជាងគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ជាធម៌រងាប់បងនៅរាគាទីកលេសជាធម៌នាំមកនៅសក្តិសក្តិដល់អ្នកប្រតិបត្តិអ្នកប្រតិបត្តិនឹងបានន័យថាអនុវត្តតាមញាតិញោមសិក្សាញាតិញោមស្ដាប់ហើយញាតិញោមយល់ញាតិញោមជ្រាបហើយញាតិញោមយកទៅអនុវត្តតាមយកទៅធ្វើតាមទៅបានសក្តិសក្តិបើគ្រាន់តែដឹងញាតិញោមយល់ហើយញាតិញោមមិនទៅធ្វើតាមអត់បានសក្តិសក្តិទេប្រតិបត្តិនៅក្នុងទីនេះមានន័យថាអនុវត្តតាមញាតិញោមណារមែងចម្រើនអស់កាលជានិច្ចដល់អ្នកដែលមានសេចក្តីប្រតិបត្តិតាមជាធរកំចាត់បងនៅរាគាទីកលេសជាធរនាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិ
ដែលជ្រះថ្លាក្នុងប្រសងដល់ប្រសើរជាស្រែកបុណ្យរកស្រែកបុណ្យឲ្យទៀតឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទៀនដល់បុគ្គលដល់ប្រសើរឲ្យនៅទៀនដល់បុគ្គលដល់ប្រសើរហ្នឹងគឺឲ្យដល់ប្រសងអ្នកមានសិលញាតិញោមជាបុគ្គលដល់ប្រសើរលោកសំដែងអញ្ចឹងចឹងញាតិញោមឲ្យចៃវរៈទានដើម្បីកឋិនហ្នឹងញាតិញោមថ្វាយចំពោះព្រះសង្ឃរតនៈដែលជាអ្នកមានសិលតែជាប្រសងដល់ប្រសើរនេះជាស្រែកបុណ្យរកស្រែកបុណ្យឲ្យទៀតឲ្យក្រៃលែងជាងគ្មាននេះទេវភូតោមនុស្សោវាអក្យបតោប្រមោតតេអ្នកដែលឲ្យទានទាំងឡាយមានកឋិនទានជាដើមនឹងពេលអស់អាយុជីវិតទៅនឹងតែងតែទៅកើតនៅក្នុងទេវតាឬមនុស្សទាំងឡាយក៏រមែងបានដល់នៅសក្តិសុខសក្តិចម្រើនហើយរីករាយសប្បាយក្នុងទីនោះនោះសូមអនុមោទនាស្ដាប់តរណែញោមអញ្ចឹងរឿងធ្វើបុណ្យកឋិនពីក្មេងនេះអត់មានរឿងអភ័ព្វអត់មានរឿងអត់មានគូអីទេមានតែធ្វើបុណ្យមានគូធ្វើបុណ្យមានគូយ៉ាងម៉េចឯងញាតិញោមមកធ្វើបុណ្យជួបគ្នាទៅណោសប្បុរសដូចគ្នាចិត្តល្អដូចគ្នាមាននិស័យពីបបពេមកក៏មើលទៅដូចជាមាននិស័យជាមួយគ្នាក៏ផ្សាផ្សាច់ផ្សាឈាមអីចឹងទៅអាហ្នឹងតែធ្វើបុណ្យមានគូអីចឹងណាញាតិញោមបានន័យថាអ្នកចិត្តបុណ្យអ្នកបុណ្យរត់រកបុណ្យចឹងទៅមិនមានន័យថាធ្វើបុណ្យអត់គូទេអាហ្នឹងចេះតែយល់ហើយណាញាតិញោមការយល់ខុសចឹងចាប់ពីថ្ងៃនេះតទៅក៏មានការយល់ខុសតទៅទៀតអីញាតិញោមធ្វើបុណ្យបានបុណ្យកុសលហើយមិនមែនបុណ្យណែណាអាយុខ្លីទេមិនមែនបុណ្យណែណានាំឲ្យញាតិញោមខាតទ្រព្យសម្បត្តិទេធ្វើបុណ្យតាមកម្លាំងទ្រព្យទេញាតិញោមមិនមែនធ្វើបុណ្យនាំឲ្យក្រទេធ្វើបុណ្យក្រមិនក្រទេអ្នកដែលធ្វើបុណ្យមានតលតាមានសទ្ធាបានធ្វើបានណែញាតិញោមទោះជាអ្នកមានលុយប្រមាណក៏ដោយបើសិនជាគ្មានសទ្ធាស្មានតែធ្វើបុណ្យកើតទេណែញាតិញោមក្រក្នុងទីនេះគឺក្រសទ្ធាតែអ្នកដែលធ្វើបុណ្យនឹងសត្វតអ្នកមានទាំងអស់គឺមានសទ្ធាដល់តនេះខ្ញុំសូមអនុមោទនាអញ្ចឹង59នាទីចិត្ត1ម៉ោងបញ្ចប់ប៉ុណ្្នឹងចុះខ្ញុំណាមិនសំដែងតទៅទៀតទេសំដែងប៉ុណ្្នឹងចុះសង្ឃឹមថាញាតិញោមអាចស្ដាប់បានហើយឈប់ភ័ន្តច្រឡំហើយណាខ្ញុំសូមអនុមោទនាហើយជាចុងក្រោយចង់ជម្រាបបន្តិចឲ្យញាតិញោមបានជ្រាបថាប្រសិនបើញាតិញោមណាមានសទ្ធាជ្រះថ្លាចង់ទៅបំពេញបុណ្យកុសលរួមជាមួយអាត្មាភាពដឹកនាំដោយព្រះធម្មវិបស្សនាព្រះជាគណៈថ្នាក់ចាត់ថ្វាព្រះជាគណៈថ្នាក់ចាត់ថ្វាព្រះគ្រូមនសាយញាតិញោមហើយអាត្មាភាពនឹងដឹកនាំទៅមកក្រុមដែរទៅបំពេញបុណ្យបញ្ចុះខណ្ឌសីមាវត្តខ្មែរសរីលង្កាប្រទេសសរីលង្កានៅខែ3ញាតិញោមចោះឈ្មោះចាប់ពីពេលហ្នឹងទៅបើមានសទ្ធាណាញាតិញោមអស់តែ1250ដុល្លារទេទៅរយៈពេល13យប់13ថ្ងៃវិលមកវិញណាញាតិញោមបំពេញបុណ្យណាបើញាតិញោមចាប់អារម្មណ៍ទៅបំពេញបុណ្យទៅថ្វាយបង្គំនៅដែនដីដែលព្រះសម្មាសម្ពុទ្ធធ្លាប់យាងមក3ដងទៅថ្វាយបង្គំនៅព្រះចង្កូមកែវនៅទីនោះទៅថ្វាយបង្គំនៅព្រះអតិធិធិរបស់ព្រះអរហន្តទាំងឡាយថ្វាយបង្គំនៅព្រះអតិធិធិរបស់ព្រះសម្មាសម្ពុទ្ធអីគឺនៅប្រទេសស្រីលង្កាហ្នឹងញាតិញោមចាប់អារម្មណ៍អីតាក់តងតាមរយៈអាត្មាភាពបានឬក៏សួរញោមអបាសិកាសៅនឿននៅសួររលេខទូរស័ព្ទអាត្មាទៅມັນច្រើនទេញាតិញោមមិនងាយទេណាញាតិញោមទៅថ្វាយបង្គំដែនដីពុទ្ធភូមិបាត់ដបាយភូមិទៀតញាតិញោមបកគលណាមួយបានទៅដល់ដែនដីពុទ្ធភូមិដែនដីដែលព្រះអង្គយាងមកបានថ្វាយបង្គំដោយផ្ទាល់អត់ទៅកាន់អបាយភូមិទេនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងអញ្ចឹងណាញោមហើយនឹងមិនមែនជាប្រកាសប្រមោសិនអីទៅគាត់តែជម្រាបឲ្យញាតិញោមបានជ្រាបថាប្រសិនបើញាតិញោមមានសទ្ធាញាតិញោមអាចចោះឈ្មោះទៅបានណាញាតិញោមជាពុទ្ធបរិស័ទនឹងប៉ុណ្ណឹងទេប៉ុណ្ណឹងចោះណាញោមអញ្ចឹងការសំដែងនៅពធទេសនានឹងលើសលួសខ្វះខាតយ៉ាងណាសូមព្រះម្ចាស់គ្រូជាម្ចាស់មេត្តាខន្តីអភ័យទោសនិងអធិស្ឋានដល់ខ្ញុំបករណាអាត្មាភាពផងហើយក៏សូមបញ្ចប់នៅពធទេសនាតែប៉ុណ្ណេះតាមមុននឹងបញ្ចប់នៅពធទេសនាក៏សូមប្រម៉ែប្រមូលនៅបុណ្យកសលដែលកើតអំពីធម្មទាននិងអមិសទានតែជូនដល់ប្រកណ្ណាប្រគុណម្ចាស់គុពព្រះអង្គក៏ដូចជាញោមញាតសាទុសប្បរោះប្រុសស្រីទាំងអស់អ្នកមានចិត្តបុណ្យឲ្យជួបប្រទះនៅតែពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិទាំងឡាយ3ប្រការគឺមនុស្សទេវតាព្រះនិព្វានដោយអំណាចសទ្ធាទឹកចិត្តជ្រះថ្លាផ្សារភ្ជាប់ជាមួយនឹងទានសល់ភាវនាភ្ជាប់ជានិស័យឆ្លងផុតទុក្ខភ័យសមតទុក្ខាសូមញោមញាតពុទ្ធបរិស័ទជួបប្រទះនៅតែសុខៈសុខังសុខចម្រុងសុខចម្រើនសុខកើតសុខកើនសុខកាយសុខចិត្តសុខគំនិតសុខវិជ្ជា
សុខបញ្ញាសុខសម្ដីសុខអត់មានទុក្ខភ័យសុខអត់មានអ្វីមកបៀតបៀនដល់ញាតិញោមស្រីបានឡើយណាសុខតាំងអំពីបច្ចុប្បន្នរហូតដល់បរលោកប្រធមទេសនាដែលអាត្មាភិយភិក្ខុសង្វរៈសីឡោមានសំណាងសំដែងមកប្រមាណប៉ុណ្ណេះរយៈពេល1ម៉ោងជាងប៉ុណ្ណឹងក៏ល្មមសំគួរដល់វេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង